7គោលនយោបាយសម្ដេចព្រះនរោត្តមសីហនុចំពោះវៀតណាមនរោត្តមសីហនុមានការផិតផ័យកម្ពុជាធ្លាប់ប្រៃខ្លាចពីដើមសតវត្សទី19ចំពោះមហិច្ឆតារបស់វៀតណាមព្រះអង្គបានសរសេរក្នុងឆ្នាំ1963ថាចំពោះកៃឡុងហូជីមីញឬងៅឌិនឌៀមនឹងដេកលក់ដោយស្ងប់ចិត្តបាននោះលុះត្រាតែពេលណាគេធ្វើឲ្យកម្ពុជាសាបសូន្យឲ្យប្រទេសកម្ពុជាខ្លាចទៅជាទាសករសម្ដេចសីហនុបានសម្ដែងនឹងការភ័យខ្លាចដូចគ្នានៅជិត20ឆ្នាំក្រោយថាប្រជាជនខ្មែរមានហេតុផលធំធេងក្នុងការមិនចូលចិត្តវៀតណាមអ្នកចិត្តខាងរបស់យើងនៅភៀកខាងកើតច្រើនទូសតវត្សមកហើយបានទន្ទ្រានយកទឹកដីដែលជាកម្មសិទ្ធិរបស់កម្ពុជានិងបានដាក់អាណានិគមលើប្រជាជនកម្ពុជាដែលបសល់ទុកជំរឿឲ្យកម្ពុជានៅសល់ត្រឹមតែត្រូវចុះចាញ់ឬត្រូវប្រយុទ្ធយកស្លាប់រស់តែប៉ុណ្ណោះនរោត្តមសីហនុទទួលស្គាល់ថាប្រជាជនកម្ពុជាច្រើនស្អប់វៀតណាមដូច្នេះគេតែងស្រមៃឃើញការបានទឹកដីដែលបាត់បង់មកវិញខ្លះប៉ុន្តែព្រះអង្គបានប្រើមធ្យោបាយផ្សេងមួយដូចខាងក្រោមក្នុងទំនាក់ទំនងរបស់ខ្ញុំជាមួយនឹងវៀតណាមខ្ញុំតែងតែប្រកាន់ខ្ជាប់នៅអាកប្បកិរិយាជាក់ស្ដែងមួយនៅភាគខាងជើងនៅខាងត្បូងពលគឺប្រជាជនវៀតណាមការឡើងដល់ទៅជិត50លាននាក់គឺប្រជាច្រើនជាងប្រជាជនកម្ពុជា8ដងទោះបីវាជាក្រហមឬខៀវក៏ជាអ្នកចិត្តខាងប្រកបដោយគ្រោះថ្នាក់ដែលត្រូវយកចិត្តទុកដាក់គំនិតជាយុទ្ធសាស្ត្រទី2របស់សម្ដេចសីហនុគឺសហរដ្ឋអាមេរិកនឹងមិនមាននៅអាស៊ីអាគ្នេយ៍ជារៀងរហូតបានទេគណៈពេលដែលអំណាចគុំនេះនៅតែមាននៅទីនោះដូច្នេះព្រះអង្គបានវិតម្លៃថាព្រះអង្គត្រូវតែដើរតាមចិននិងវៀតណាមខាងជើងនៅដើមដំបូងសម្ដេចសីហនុបានប្រកាសគោលនយោបាយអព្យាក្រឹតរវាងខាងកើតនិងខាងលិចដែលបានប្រកាសជាផ្លូវការនៅថ្ងៃទី23ខែធ្នូឆ្នាំ1954ដោយនាយករដ្ឋមន្ត្រីប៉ែននុតនេះជាគោលនយោបាយមួយដែលសម្ដេចសីហនុបានលើកឡើងនៅសន្និសីទនៃបណ្ដាប្រជាជាតិអាស៊ីអាហ្វ្រិកនៅទីក្រុងបានឌុងដែលក្នុងនោះគេបាននិយាយអំពីគោលការណ៍មិនចូលបកសម្ព័ន្ធនឹងក្នុងបដិសេធនឹងសំណើរបស់អាមេរិកឲ្យចូលរួមអង្គការសន្ធិសញ្ញាអាស៊ីអាគ្នេយ៍ស៊ីតូក្នុងឆ្នាំ1956តាមសន្ធិសញ្ញានៅក្រុងសៀណាវខែមិថុនាឆ្នាំ1962ដែលប្រទេសមហាអំណាចសំខាន់ៗបានប្រកាសថាឡាវនឹងក្លាយជាប្រទេសកុម្មុយនីស្តកិច្ចមិនផុតសម្ដេចសីហនុមានកង្វល់ចំពោះព្រឹត្តិការណ៍នេះនឹងធ្វើឲ្យប៉ះពាល់ប្រទេសរបស់ព្រះអង្គជាពិសេសប្រសិនបើចំនួននៅឡាវសាយភាយមកលើកម្ពុជាដែលរងនឹងការកង្វល់ចិត្តចំពោះភាពគ្មានដំណោះស្រាយរបស់សហរដ្ឋអាមេរិកចំពោះជោគវាសនារបស់ឡាវព្រះអង្គបានសម្ដែងប្រតិថាសវត្ថិភាពប្រទេសរបស់ព្រះអង្គនឹងទទួលបានការការពារបានល្អបំផុតដោយការដើរនានាការទៅរកប្លុកកុម្មុយនីសហើយជាពិសេសទៅរកចិនសម្ដេចសីហនុសង្កត់ថាមិត្តភាពជាមួយចិនអាចនឹងផ្ដល់ភាពការពារដល់ប្រទេសរបស់ព្រះអង្គប្រឆាំងនឹងមហិច្ឆតារបស់វៀតណាមខាងជើងគាត់បានដឹងរួចមកហើយថាវៀតណាមខាងជើងកំពុងប្រើប្រាស់ទឹកដីរបស់ព្រះអង្គសម្រាប់កិច្ចការរបស់ហូជីមីញពលគឺទុកផ្លូវសម្រាប់គុតផ្គងសង្គ្រាមនៅវៀតណាមខាងត្បូងនៅដើមឆ្នាំ1960គោលនយោបាយការបរទេសរបស់សម្ដេចសីហនុកាន់តែរងឥទ្ធិពលខ្លាំងឡើងដោយកំហឹងរបស់ព្រះអង្គចំពោះគោលនយោបាយបង្កជម្លោះរបស់សហរដ្ឋអាមេរិកនិងរដ្ឋាភិបាលលំអៀងទៅខាងអាមេរិកក្នុងប្រទេសថៃនិងវៀតណាមខាងត្បូងកងទ័ពឆ្លបខ្មែរសេរីដែលព្រះអង្គជឿច្បាស់ថាបានទទួលការគ្រប់គ្រងពី CIA និងត្រូវបានដឹកនាំដោយអ្នកប្រជែងខាងនយោបាយជាមួយព្រះអង្គគឺសុងអុកថាញ់ហើយដែលបានប្រកាសឃោសនាប្រឆាំងនឹងសីហនុពីប្រទេសថៃនិងវៀតណាមខាងត្បូងនៅក្នុងខែធ្នូឆ្នាំ1963សម្ដេចសីហនុបានផ្ដាច់ទំនាក់ទំនងការទូតជាមួយវៀតណាមខាងត្បូងព្រះអង្គបានបញ្ចប់កម្មវិធីជំនួយទាំងអស់របស់ចិននៅក្នុងខែវិច្ឆិកានៃឆ្នាំនោះព្រះអង្គបានបញ្ចប់កម្មវិធីជំនួយទាំងអស់របស់អាមេរិកក្នុងប្រទេសកម្ពុជានៅក្នុងខែធ្នូឆ្នាំ1963សម្ដេចសីហនុបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជំនួយយោធាដំបូងបំផុតជាមួយប្រទេសចិននៅថ្ងៃទី3ខែឧសភាឆ្នាំ1965សម្ដេចសីហនុបានផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងសហរដ្ឋអាមេរិកចាប់ពីឆ្នាំ1965ចិនរុស្ស៊ីឆេកូត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់កំពង់ផែក្រុងព្រះសីហនុដើម្បីផ្គត់ផ្គង់កងទ័ពវៀតណាមខាងជើងកងទ័ពវៀតកុងត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់ខេត្តភៀកខាងកើតរបស់ប្រទេសកម្ពុជាដែលជាកន្លែងផ្គត់ផ្គង់កងទ័ពក្នុងការប្រយុទ្ធនឹងចក្រពត្តិអាមេរិកសម្ដេចសីហនុបានបន្តភ្ជាប់ទំនាក់ទំនងជាមួយបកកុម្មុយនីសហើយចិនបានទទួលយកសីហនុជាបកសម្ព័ន្ធមួយខែតុលាឆ្នាំ1965ចិនបានយាងសម្ដេចសីហនុមកក្រុងប៉េកាំងក្នុងឋានៈជាភ្ញៀវកិត្តិយសនៅថ្ងៃប្រារព្ធពិធីបុណ្យជាតិនៅក្នុងឆ្នាំ1966និង1967សម្ដេចសីហនុបានសម្ដែងការគ្រប់គ្រងជំហររបស់ក្រុងហាណូយស្ដីអំពីលក្ខខណ្ឌនៃការចរចានិងការទទួលស្គាល់នូវភាពស្របច្បាប់រដ្ឋរណសិរ្សរំដោះជាតិវៀតណាមខាងត្បូង
ដែលត្រួតត្រាដោយក្រុងហាណូយទុកជាតំណាងស្របច្បាប់របស់ប្រជាជនវៀតណាមខាងត្បូងឧទាហរណ៍ផ្អែកតាមវិទ្យុក្រុងហាណូយក្នុងខែមីនាឆ្នាំ1967សម្ដេចសីហនុបានបញ្ជូនសារមួយទៅឲ្យលេខាធិការដ្ឋានរបស់ Tricontinental Conference in Havana ដែលសម្ដែងនូវការមិនពេញចិត្តចំពោះសង្គ្រាមរបស់សហរដ្ឋអាមេរិកក្នុងប្រទេសវៀតណាមនិងបានបញ្ចេញសម្ដែងគាំទ្ររបស់កម្ពុជាលើការតស៊ូរបស់ប្រជាជនវៀតណាមប្រឆាំងនឹងអាមេរិកដើម្បីសង្គ្រោះជាតិនៅក្នុងខែមេសាឆ្នាំ1966សម្ដេចសីហនុបានលើកឋានៈបេសកកម្មពាណិជ្ជកម្មរបស់សាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមTrade Mission of Democratic Republic of Vietnam ដែលបានបង្កើតនៅខែកក្កដាឆ្នាំ1967ជាតំណាងរដ្ឋាភិបាល DOV នៅថ្ងៃទី8ខែមិថុនាឆ្នាំ1967 DOV បានបញ្ចេញសេចក្តីប្រកាសថាយើងទទួលស្គាល់និងធ្វើការគោរពបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាក្នុងព្រំដែនបច្ចុប្បន្នរបស់ខ្លួនមិនយូរប៉ុន្មានបន្ទាប់ពីប្រកាសនេះពោលគឺមួយសប្តាហ៍បន្ទាប់ពីការប្រកាសរបស់គណៈកម្មាធិការកណ្ដាលនៃរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងសម្ដេចសីហនុបានបញ្ជូនសម្បត្តិជាច្រើនឲ្យហ្វៀនហុយថូដែលជាប្រធានគណៈកម្មាធិការកណ្ដាលនិងទៅឲ្យផាមវ៉ាន់ដុងនាយករដ្ឋមន្ត្រី DOV ក្នុងដំណងស្នើសុំឲ្យការលើកកម្ពស់ទំនាក់ទំនងការទូតរវាងអង្គភាពនយោបាយនីមួយៗនិងរដ្ឋាភិបាលកម្ពុជាបន្ទាប់មកនៅក្នុងថ្ងៃទី24ខែមិថុនាឆ្នាំ1967សេចក្តីថ្លែងការណ៍មួយក្នុងក្រុងហាណូយបានធ្វើការប្រកាសបង្កើតទំនាក់ទំនងការទូតរវាង DOV និងកម្ពុជាគោលនយោបាយការបរទេសសម្ដេចសីហនុពេលនេះមានទំនោរយ៉ាងខ្លាំងទៅរកវៀតណាមខាងជើង